បងប្អូនទាំងអស់គ្នាដែលគាត់ចង់រកសាងប្រាក់ចំណូលជាមួយនឹង Facebook ជាដើម YouTube ជាដើមបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាមិនចាំពិបាកមានទូរស័ព្ទដៃល្អល្អកុំព្យូទ័រកាមេរ៉ាកម្មអីទេបងប្អូនយើងទាំងអស់គ្នាណាបាទឲ្យតែបងប្អូនមានតែទូរស័ព្ទដៃមួយគ្រឿងបាទមិនថាជាប្រភេទអឺ Android គឺ iOS ទេបាទអ្នកទាំងអស់គ្នាក៏អាចរកអឺប្រាក់ចំណូលជាមួយនឹង YouTube Facebook បានដូចតែគ្នាទេគ្នាណាបាទយើងមិនចាំមានតាកុំព្យូទ័រកាមេរ៉ាល្អទូរស័ព្ទដៃណាល្អល្អបាទយើងក៏តែមានតែ smartphone មួយក៏យើងអាចរកប្រាក់ចំណូលជាមួយនឹង Facebook ដូចជា YouTube ជាដើមបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនយើងទាំងអស់គ្នាអើបងប្អូនគិតមើលតែយើងបញ្ចូលកាតទូរស័ព្ទនឹងមួយខែមួយខែមួយថ្ងៃមួយថ្ងៃនឹងអស់ប្រមាណដែរបងប្អូនទាំងអស់គ្នាបាទកុំលេងតែទូរស័ព្ទដៃហើយអត់ប្រយោជន៍បងប្អូនយើងទាំងអស់គ្នាណាបាទទើបតែបងប្អូនទាំងអស់គ្នាបាទចេះលេងបានទូរស័ព្ទហើយចេះលេងបាទបងប្អូនទាំងអស់គ្នានឹងបានប្រាក់ចំណូល អាពី Facebook ដូចជា YouTube ជាដើមចឹងឯងបងប្អូនយើងទាំងអស់គ្នាណាបាទខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបាទតែមានអ្នកខ្លះក៏សួរមកខ្ញុំថាខ្ញុំមានបើកសាលាបង្ហាត់បង្រៀន Facebook ដូចជា YouTube ទេបាទខ្ញុំអត់មានអឺសាលាបើកបង្រៀនអឺ YouTube Facebook ទេបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាដែលគាត់បាទដែលគាត់ចង់រៀន បាទដែលគាត់ចង់រៀនជាមួយនឹងការរកលុយជាមួយនឹង Facebook ដូចជា YouTube អីហ្នឹងបាទបងប្អូនទាំងអស់គ្នាអាចតាក់ទងទៅបាទបងនេះបានបងប្អូនទាំងអស់គ្នាបាទអ្នកនៅបងនេះបានបងប្អូនទាំងអស់គ្នាណាបាទបងអាចតាក់ទងទៅគាត់បានបាទតម្លៃចាំខ្ញុំប្រាប់នៅចុងវីដេអូបងប្អូនយើងទាំងអស់គ្នាណាបាទទៅតែបងប្អូនទាំងអស់គ្នាហ្នឹងមុននឹងបងប្អូន chat ទៅសួរគាត់ chat ទៅណែនាំគាត់ chat សួរគាត់បងប្អូនត្រូវគិតខ្លួនឯងសិនតែបងប្អូនហ្នឹងគិតចង់បងប្អូនយើងហ្នឹងចង់រៀនជាមួយគាត់ឬមួយក៏អត់បាទបើបងប្អូនຕົកចិត្តគាត់សូមរៀនជាមួយនឹងគាត់បាទបើបងប្អូនមិនຕົកចិត្តគាត់ទេមិនចាំពិបាករៀនជាមួយគាត់ក៏បានដែរបងប្អូនយើងទាំងអស់គ្នាណាបាទគាត់បង្ហាត់បង្រៀនយើងទាំងអស់គ្នាហ្នឹងចាប់ពីចំណុចដំបូងបងប្អូនទាំងអស់គ្នាណាបាទចំណុចដំបូងរហូតទាល់តែបងប្អូនយើងហ្នឹងបាទដកលុយជាមួយនឹង Facebook បានបងប្អូនទាំងអស់គ្នាណាបាទទើបតែបងប្អូនដកលុយជាមួយនឹង Facebook បានបានគាត់ឈប់ប្រាប់ឈប់អីបងប្អូនទាំងអស់គ្នាបាទបើបងប្អូនគាត់នៅតែមិនទាន់បានបើកលុយពី Facebook ទេបងប្អូនយើងទាំងអស់គ្នាណាគាត់មិនបន្លែងយើងចោលទេគាត់នៅតែ support យើងពីក្រោយជានិច្ចបងប្អូនយើងទាំងអស់គ្នាខ្លាចតែបងប្អូនយើងនឹងបាទបានតែមួយឆាយបងប្អូនបើជាជាទៀតណាបានតែមួយឆាយបងប្អូនបោះបង់ចោលឬមួយក៏បងប្អូនឈប់ធ្វើបងប្អូនឡើងតែរវល់ការងារអីបាទអឺថែមថាដូចជាពេលវេលាក្រៅម៉ោងទេបងប្អូនទាំងគ្នាបាទអ្នកទាំងគ្នាដែលគាត់សាងប្រាក់ចំណូលជាមួយនឹង Facebook អីអីហ្នឹងបាទគឺជាពេលវេលាក្រៅម៉ោងរបស់យើងទេបងប្អូនយើងទាំងអស់គ្នាណាបាទនិយាយហេតុចេះទៀតពេលវេលាក្រៅម៉ោងរបស់យើងទេបាទបងប្អូនទើបតែដាក់ចិត្តស្រឡាញ់នៅខាងហ្នឹងបងប្អូនទាំងអស់គ្នាបានជោគជ័យណាបាទបងប្អូនមិនព្រមតែដាក់ចិត្តស្រឡាញ់ទេបងប្អូនធ្វើយ៉ាងណាក៏មិនបានជោគជ័យដែរបងប្អូនយើងទាំងអស់គ្នាបាទវីដេអូហ្នឹងខ្ញុំសូមប្រាប់បងប្អូនយើងទាំងអស់គ្នាដែលគាត់ចង់រៀនទេណាបងប្អូនយើងទាំងអស់គ្នាបាទដែលគាត់មិនទាន់ចេះបាទបើគាត់ចេះហើយមិនអីទេបងប្អូនទាំងគ្នាអាចអូសរំលងបានតែគាត់មិនទាន់ចេះបងប្អូនអាចនឹងចូលទៅសិក្សាជាមួយនឹងគាត់បានណាបងប្អូនយើងទាំងអស់គ្នាបាទតម្លៃត្រឹមតែ25ដុល្លារទេបាទគិតជាលុយខ្មែរតែ100,000រៀលទេបងប្អូនយើងទាំងអស់គ្នាតែ100,000រៀលទេណាបងប្អូនយើងទាំងអស់គ្នាបាទវីដេអូនេះក៏មានតែប៉ុណ្្នឹងឯងដែរពុកម៉ែបងប្អូនទាំងគ្នាបាទពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ពេញចិត្តវីដេអូរបស់ខ្ញុំទេបាទសូមអ្នកទាំងអស់គ្នាជួយចែករំលែកម្នាក់មួយផងទៅដើម្បីដល់អ្នកទាំងអស់គ្នាដែលគាត់ចង់ដៃថ្មីដែលគាត់ចង់រៀនចង់អីណាបងប្អូនទាំងគ្នាបាទជម្រាបលា bye bye បងប្អូន។